សូមជូនរឿងណូណាកំណត់ភាគទី10នីតាសម្រាប់បន្ទប់ជាមួយរាំងសៃចំណែកប្រុសៗដេកបន្ទប់ជុំគ្នាព្រោះត្រូវទុកបន្ទប់មួយទៀតសម្រាប់នេត្រានាងមិនចេះដេកជុំគ្នាទេនីតាសានចិនរឹកនឹងអនាគតបងថ្លៃបើគិតពីទ្រព្យសម្បត្តិវិញប្រហែលជាមិនមានលើសរាំងសៃប្រមាណឡើយនៅទីនេះយប់ធ្លាក់អាប់ធ្វើឲ្យរងាព្រឺឆ្អឹងខ្នងមិនចាំបាច់ប្រើម៉ាស៊ីនត្រជាក់ក៏រងាស្ទើរទ្រាំមិនបានទៅហើយថ្ងៃនេះពួកគេសម្រាប់នៅផ្ទះសិនទាល់តែស្អែកទើបនាំគ្នាចេញទៅលេងទឹកជ្រោះមុនពេលឡានរបស់ក្រុមរាំងសៃបត់ចូលផ្ទះមានឡានមួយគ្រឿងបាត់កញ្ចក់ខ្មៅបើកតាមពីក្រោយតែក៏បើកហូសពីផ្ទះរាំងសៃទៅតែតាមការចាប់អារម្មណ៍របស់វីរៈឡាននោះតាមឡានពួកគេតាំងពីចេញមកម្ល៉េះវីរៈខ្លាចមានរឿងមិនល្អកើតឡើងចំពោះមិត្តគេដោយសារមុនពេលចេញមកនីតុំបានឲ្យដំណឹងថាក្រុមថៅកែចម្រុងដែលធ្លាប់រកស៊ីកាច់កងជាមួយក្រុមគេពីមុនមានបំណងចង់សម្លាប់វីរៈព្រោះតែគំនុំនៅនៅសល់ការពីវីរៈនៅបន្តមុខតំណែងឪពុកមិនមានបញ្ហាទេដោយសារតែពួកថៅកែចម្រុងខ្លាចអំណាចរបស់គេតែពេលដឹងថាវីរៈដកខ្លួនធ្វើឲ្យពួកវាមានឱកាសសម្រាប់សងសឹកជាមួយវីរៈការពិតវីរៈមិនបានខ្លាចពួកវាឡើយការដែលអ្នកបារម្ភគឺខ្លាចគ្រប់គ្នាដែលមិនដឹងរឿងមានគ្រោះថ្នាក់ដោយសារអ្នកវីរៈឈរផ្អែកដើមឈើក្រោយផ្ទះសម្លឹងទឹកអូរដែលហូរមិនត្រឡប់វាដូចជារូបអ្នកដែលកំពុងដើរទៅមុខគ្មានថ្ងៃអាចបកក្រោយវិញដូច្នេះដែរប៉ុន្តែការធ្វើដំណើរទៅមុខរបស់អ្នកវាពិបាកខ្លាំងណាស់អ្នកត្រូវប្រឈមមុខនឹងគ្រោះថ្នាក់គ្រប់ជំហានមិនដឹងថាពេលណាទើបគេអាចរស់នៅដោយស្ងប់សុខបានដូចជាការដើរកំសាន្តលើកនេះអ្នកចង់ដើរលេងដោយសប្បាយរីករាយជួបជុំមិត្តភក្តិមិនចង់ឲ្យមានរឿងមិនល្អកើតឡើងឡើយកំពុងតែគិតវីរៈភ្ញាក់ព្រឺតដោយសារតែសំឡេងដំថ្មគប់ចូលក្នុងទឹកគេងាកមកយ៉ាងរហ័សឃើញតនកអង្គុយលើកំណាត់ឈើរឹសគ្រោះគប់មកក្នុងទឹកតនកវិចារសួរវីរៈតែកែភ្នែកសម្លឹងទៅទឹកអូរថ្លាឆ្វេងថាកំពុងគិតពីរឿងកន្លងទៅមែនទេជីវិតមនុស្សយើងប្រៀបដូចជាទឹកដែលថ្លាប៉ុន្តែរមែងតែជួបនឹងការរង្គោះរង្គើដោយបញ្ហាផ្សេងៗដូចជាពេលនេះខ្ញុំកំពុងតែធ្វើឲ្យផ្ទៃទឹកដែលស្ងប់ស្ងាត់រង្គោះរង្គើដូចនេះដែរខ្ញុំធ្លាប់មានវបដិសារីចំពោះទង្វើរបស់ខ្ញុំចុះលោកធ្លាប់មានវបដិសារីចំពោះទង្វើអាក្រក់របស់ខ្លួនដែរឬទេវីរៈមើលមុខតនកោភាំងតែឆ្ងល់ព្រោះគ្រប់ពេលដែលតនកោនិយាយគឺសង្កត់ធ្ងន់ចំពោះរឿងរ៉ាវអាក្រក់របស់គេវីរៈព្យាយាមរកឱកាសដើម្បីសួរតនកោដែរតើគេនឹងតនកោធ្លាប់មានគំនុំអ្វីនឹងគ្នាទេបើសិនជាមានគេមិនខ្លាចនឹងឲ្យតនកោសងសឹកចំពោះគេវិញឡើយព្រោះពេលនេះវីរៈបានត្រៀមខ្លួនដើម្បីទទួលយកការសងសឹករបស់សត្រូវហើយវីរៈបន្ទូនឹងហាមធំវាចាតបខ្ញុំមិនដឹងថាខ្ញុំធ្លាប់ធ្វើអ្វីចំពោះលោកឡើយដោយសារតែខ្ញុំបានបង្ករឿងរ៉ាវអាក្រក់អាក្រក់ជាច្រើនរាប់មិនអស់តែខ្ញុំក៏ទទួលខុសគ្រប់យ៉ាងលោកក៏គួរតែដឹងថាគ្មាននរណាម្នាក់មិនធ្លាប់ដើរផ្លូវខុសទេមិនថាខុសតិចឬច្រើនឡើយលោកប៉ាខ្ញុំធ្លាប់ធ្វើនៅអ្វីដែលមិនល្អចំពោះសង្គមនិងចំពោះប្រជាជនយ៉ាងច្រើនដោយសារតែចង់បានផលចំណេញហួសហេតុទីបំផុតគាត់ក៏ស្លាប់ដោយគ្មានយកអ្វីទៅបានឡើយដំបូងខ្ញុំមិនបានគិតដល់រឿងទាំងអស់នេះទេលោកដល់ពេលមានថ្ងៃមួយដែលធ្វើឲ្យខ្ញុំយល់ថាខ្ញុំធ្វើខុសធ្ងន់ណាស់ដោយសារតែភាពចង់បានចង់មាន
ទាំងដែលខ្ញុំមានគ្រប់យ៉ាងទៅហើយតែក្នុងចិត្តមិនចេះគ្រប់គ្រាន់បន្ទាប់ពីថ្ងៃដែលខ្ញុំយល់ថាខ្ញុំមានពបដិសារីធ្ងន់បំផុតខ្ញុំចាប់ផ្ដើមគិតសារជាថ្មីថាអ្វីដែលគ្រូសាខ្ញុំកំពុងធ្វើតើដើម្បីអ្វីទៅការចង់ខ្លាចជាអ្នកមានអំណាចលើគេមានគ្រប់យ៉ាងដែលថិតនៅលើទឹកភ្នែករបស់ក្រុមគ្រូសាអ្នកដតីគ្រូសាខ្ញុំអាចធ្វើបានតែមិនដែលរស់នៅដោយក្តីរីករាយទេខុសពីពេលនេះខ្ញុំមានស្នាមញញឹមដែលក្តីសុខមានមិត្តដែលជាមនុស្សល្អបន្ទាប់ពីប៉ាខ្ញុំស្លាប់ទើបខ្ញុំកាន់តែយល់ច្បាស់ថាជីវិតមនុស្សមិនទៀងឡើយពេលស្លាប់សល់តែធាតុមួយកញ្ចប់ប៉ុណ្ណោះដូច្នេះការប្រឹងប្រែងគ្រប់យ៉ាងវាគ្រាន់តែជាសេចក្តីត្រូវការរបស់មនុស្សប៉ុណ្ណោះតនកមើលមុខវីរៈបន្តិចទៅវិចារបន្តបើលោកចេះតែគិតបែបនេះហេតុអ្វីក៏លោកធ្វើផាប់ក្មេងស្រីម្នាក់ដែលមិនដឹងអីពេលលោកធ្វើមានគិតដល់ក្រុមគ្រួសារគេទេថាគេមានអារម្មណ៍បែបណាបើរឿងអស់នេះកើតចំពោះប្អូនឬបងស្រីលោកតើលោកជួយចាប់យ៉ាងណាសំណួររបស់តនកររិទ្ធិធ្វើឲ្យវីរៈភញាក់កាន់តែខ្លាំងគេមើលមុខតនកោភាំងឲ្យទៀនតិចតិចលោកគឺជាខ្ញុំជាបងប្រុសរបស់ក្មេងស្រីម្នាក់ដែលត្រូវគេរំលោភបំពានគ្មានត្រាប្រណីគ្មានអសូរដល់ទឹកភ្នែកក្មេងស្រីបរិសុទ្ធម្នាក់លោកមិនព្រមស្ដាប់ការអង្វរករបស់នារីតូចដែលគ្មានលទ្ធភាពតបតជាមួយក្រុមអ្នកលេងដូចជាលោកដំបូងខ្ញុំគិតថាខ្ញុំសង្ស័កនឹងបំផ្លាញគ្រួសារលោកឲ្យរលាយអនាគតក្តីសង្ឃឹមរបស់ខ្ញុំត្រូវបំផ្លាញដោយសារតែលោកព្រោះតែការសង្ស័កខ្ញុំត្រូវជាប់គុកពីបទសម្លាប់មនុស្សខ្ញុំមិនខ្លាចនឹងសារភាពថាខ្ញុំជាអ្នកសម្លាប់ឪពុកលោកទេតែវាមិនទាន់គ្រប់គ្រាន់សម្រាប់ទង្វើដែលក្រុមលោកធ្វើចំពោះប្អូនស្រីខ្ញុំឡើយឥឡូវពេលនេះខ្ញុំបានកែប្រែចិត្តព្រោះតែការដាស់តឿនរបស់មិត្តគំនុំគ្មានថ្ងៃបញ្ចប់ឡើយបើម្នាក់ៗនៅតែព្យាយាមបង្កើតគំនុំក្នុងចិត្តនោះខ្ញុំចាត់ទុកថារួចគ្នាជីវិតម្នាក់ដូចនឹងជីវិតម្នាក់ខ្ញុំគ្រាន់តែចង់ដឹងថាហេតុអ្វីលោកធ្វើបាបប្អូនស្រីខ្ញុំនាងជាសះតើមានសមត្ថភាពអ្វីទៅប៉ះពាល់ដល់ក្រុមលោកទេវីរៈប្រែមុខស្រពោនគេមិនបានខឹងនឹងរឿងដែលតនកោប្រាប់ថាសម្រាប់ឪពុកគេឡើយជីវិតមេអ្នកលេងដូចជាឪពុករបស់អ្នកជាមិនផុតពីរឿងបែបនេះឡើយបើតនកោមិនធ្វើក៏មានអ្នកដតីធ្វើដូចគ្នាម្យ៉ាងការដែលធ្វើគឺព្រោះតែសងសឹកឲ្យប្អូនស្រីគ្មាននរណាដែលមិនជឿចាប់ពេលឃើញមនុស្សដែលខ្លួនស្រឡាញ់ត្រូវអ្នកដតីញាំញីទេវីរៈប្រាប់រឿងរ៉ាវទាំងអស់ដល់តនកោការពិតដំបងវីរៈពិតជាចិត្តសាហាវខ្លាំងណាស់គេបញ្ជាឲ្យសម្លាប់មនុស្សមិនញើសដៃតែថ្ងៃមួយដែលវីរៈសោកស្ដាយនឹងទង្វើរបស់ខ្លួនគឺទឹកភ្នែកនិងសម្រែកស្រែកធ្ងោអង្វររបស់ស្រីរតន៍វីរៈប្រាប់ថាស្រីរតន៍ត្រូវមិត្តភ័ក្ដិបបួលទៅក្លឹបកំសាន្តហើយក៏លួចដាក់ថ្នាំក្នុងកែវទឹកក្រូចរបស់នាងដំបងស្រីរតន៍ជាក្មេងស្រីត្រឹមត្រូវចូលចិត្តការសិក្សាតែដោយសារតែសាបកុមិតខុសនាងត្រូវមិត្តកំហូចអូសទាញរហូតបានទៅក្លឹបកំសាន្តហើយក៏ចាប់ផ្ដើមញៀនថ្នាំដោយមិនដឹងខ្លួនតនកោមិនបានដឹងរឿងនេះទាល់តែសោះតនកោស្ទើរតែមិនជឿថាក្មេងស្រីស្លូតបូតស្ដាប់បង្គាប់ដូចជាស្រីរតន៍ខ្លាចជាបែបនេះវីរៈបន្តទៀតថាស្រីរតន៍គ្មានលុយទិញថ្នាំញៀនមិត្តភ័ក្ដិបានណែនាំឲ្យនាងទៅជួបលោកប៉ារបស់គេបើនាងព្រមធ្វើជាស្រីកំណានរបស់លោកប៉ារបស់គេអ្នកនឹងបានថ្នាំដោយមិនបាច់អស់លុយរឿងនេះវីរៈស្ដាប់ដឹងដោយចៃដន្យពេលប៉ាគេនិយាយជាមួយស្រីរតន៍ដំបងស្រីរតន៍មិនដឹងថាមិត្តនាងបោកនាងយកទៅលក់ឲ្យប៉ាគេទេពួកអស់នោះគេធ្វើដោយសារគ
គេចង់បានលុយទិញថ្នាំប្រើប្រាស់ខ្លួនឯងអតិពលថ្នាំញៀនធ្វើឲ្យមនុស្សបាត់វិចារណញ្ញាណមិនស្គាល់ល្អអាក្រក់មិនស្គាល់មិត្តឪពុកម្ដាយបងប្អូនឡើយធ្វើយ៉ាងណាឲ្យតែពួកគេបានថ្នាំមកប្រើនេះដោយសារតែចិត្តភ្លើតភ្លើនរបស់ពួកគេពេលស្រីរតដឹងថានាងត្រូវមិត្តភក្តិបោកយកទៅឲ្យឪពុកអ្នកស្រីរតប្រងរត់គេចតែគ្មានផ្លូវអាចរត់រួចទេឪពុករបស់គេបានរំលោភស្រីរតវិរៈចូលទៅទាន់អ្នកខឹងណាស់ទោះយ៉ាងណាក៏អ្នកមិនចង់ឲ្យរឿងបែបនេះកើតឡើងដែរព្រោះស្រីរតមានអាយុអាចធ្វើជាកូនរបស់គាត់បានស្រីរតយំអង្វរវិរៈឲ្យដោះលែងនាងតែវិរៈពេលនោះគ្មានសិទ្ធិអ្វីឡើយព្រោះសិទ្ធិនៅលើឪពុករបស់អ្នកឪពុកអ្នកបានប្រគល់ស្រីរតឲ្យកូនចៅគាត់សប្បាយបន្តជាច្រើនអ្នកពេលអស់ចិត្តទៅពួកវាដោះលែងស្រីរតវិរៈមិនអាចជួយអ្វីបានក្រៅពីអង្គុយស្ដាប់សំឡេងស្រែកយំអង្វររបស់ស្រីរតទីបំផុតសំឡេងនឹងទឹកភ្នែករបស់ស្រីរតដិតជាប់ក្នុងខួរក្បាលរបស់វិរៈគ្មានរលុបអ្នកចាប់ផ្ដើមរិះគិតរឿងរ៉ាវដែលអ្នកធ្លាប់ធ្វើដោយសារតែថ្នាំញៀនបានបំផ្លាញអនាគតយុវវ័យជាច្រើនទីបំផុតអ្នកដែលកែប្រែគំនិតស្អប់អំពើអាក្រក់របស់ឪពុករហូតដល់ឪពុកស្លាប់ទើបវិរៈមានសិទ្ធិចាត់ចែងលើអំណាចទាំងអស់គេប្រកាសរំសាយក្រុមខ្មៅងងឹតដែលគ្មានធម៌មេត្តាបំផ្លាញចោលគ្រប់ទីកន្លែងដែលធ្លាប់បំផ្លាញអនាគតយុវវ័យតន្តកោបានដឹងការពិតគ្រប់យ៉ាងម្ដាយមិនទោសតែខាងវិរៈទេតែវាជាកំហុសរបស់មិត្តស្រីរតនិងថ្នាំញៀនទាំងនោះតន្តកោធ្លាប់គិតថាវិរៈជាមនុស្សអាក្រក់ប៉ុន្តែគេបានកែខ្លួនព្រោះតែការស្ដាយក្រោយចំពោះទង្វើអាក្រក់ដែលពួកគេធ្វើចំពោះប្អូនស្រីអ្នកតន្តកោញញឹមទស្សនាវិរៈយ៉ាងស្និតអរគុណដែលលោកបាននិយាយរឿងពិតឲ្យខ្ញុំស្ដាប់ហើយខ្ញុំក៏រីករាយបំផុតដែលលោកព្រមកែខ្លួនចំពោះកំហុសខ្លួនឯងខ្ញុំសង្ឃឹមថាលោកនឹងមិនវិលទៅរកផ្លូវនោះទៀតទេវិរៈញញឹមក្នុងទឹកមុខបងម៉ាត់គ្មានថ្ងៃទេខ្ញុំដើរចេញពីផ្លូវនោះហើយមិនចូលទៅវិញដៃខាតខ្ញុំស្អប់ពិភពខ្មៅងងឹតខ្ញុំស្រឡាញ់ពិភពដែលស្រស់ថ្លាដូចពេលនេះជាពិសេសស្នូសំណាចវាពីរសជាងស្នូកំភ្លើងមែនទេតនកញញឹមស្រស់វិរៈលោកចាប់ដៃតនកយ៉ាងណែនវិចារខ្ញុំសំទោសដោយសារតែការលុបលុនរបស់គ្រូសាខ្ញុំទើបបង្កសោកនាដកម្មដល់គ្រូសាអ្នកដតីជាច្រើនមិនថាតែរឿងរបស់ស្រីរតឡើយនៅមានរឿងជាច្រើនទៀតដែលខ្ញុំមិនអាចលុបលាងអស់តនកក្តាប់ដៃវិរៈញញឹមក្នុងកែវភ្នែកពោពេញដោយភាពស្រស់ថ្លាមិនមានបង្កប់គំនុំក្នុងចិត្តទៀតឡើយគេវិចារដោយមងាត់ដូចគ្នាការតាំងចិត្តលុបលាងរាល់ទង្វើទាំងអស់ទោះបីជាច្រើនលើសលុបក៏ដោយក៏មានថ្ងៃណាមួយអាចលាងជម្រះអស់មិនខានអ្វីអ្វីសំខាន់លើចិត្តរបស់យើងថាធ្វើដោយសតចិត្តឬក៏អត់ប៉ុណ្ណោះវិរៈងក់ក្បាលក្នុងចិត្តពោពេញដោយភាពរីករាយគេបានទំលាយរឿងដែលកប់ក្នុងចិត្តច្រើនឆ្នាំហើយក៏បានទទួលនូវការលើកលែងពីតនកោធ្វើឲ្យចិត្តអ្នករសាយពីក្តីទុកបានច្រើនពួកគេនៅជជែកគ្នាលេងទាល់តែមេឃងងឹតទើបត្រឡប់ទៅផ្ទះពេលឃើញតនកោនិងវិរៈដើរមកជាមួយគ្នាប្រកបដោយទឹកមុខញញឹមបែបនេះវេហាក៏ហាក់ធូរទ្រង់ជំនួសអ្នកទាំងពីរពេលនេះក្នុងចិត្តរបស់តនកោគ្មានគំនុំទៀតទេពួកគេបានបញ្ចប់គំនុំបង្កើតចំណងមិត្តភាពវិញគ្មានអ្វីបផ្សាយជាងការអត់ដល់និងយោគយល់គ្នាឡើយក្នុងចិត្តម្នាក់ម្នាក់បើសិនជាមានភាពមេត្តានិងការអធ្យាស្រ័យក៏គ្មានការសងសឹកការគុំគួនគ្នាទៅវិញទៅមកដែរពួកគេញ៉ាំអាហារក្រោមពន្លឺព្រះច័ន្ទនិងភ្លើងទៀនសុទ្ធតែម្ហូបខ្មែរឆ្ងាញ់ៗទាំងអស់
មេផ្ទះនៅទីនេះជាញាតិរបស់ម្ដាយរាំងសៃញ៉ាំបាយរួចវិរៈយកគេតាមកដេញពួកគេអង្គុយនៅយ៉ាមុខនីតាជាអ្នកច្រៀងបន្តវិរៈលេងបាត់ឆ្លៃឆ្លងនិងតនកជាអ្នកច្រៀងឆ្លៃឆ្លងជាមួយនីតាពេលនេះកំឡោះក្រមុំកំពុងតែចូលតួតាមបាត់ចម្រៀងហើយកែវផ្នែកដែលសរទុនពោពេញនឹងភាពផ្អែមល្ហែមត្របាញ់រកគ្នាខុសប្លែកសពដងវិរៈប្រែមុខស្រពូនពេលឃើញតនកនិងនីតាសម្លឹងគ្នាពោពេញដោយក្តីស្នេហ៍យ៉ាងនេះព្រោះអ្នកកំពុងមានចិត្តលើនីតាប៉ុន្តែវិរៈមិនបានចរណែនមិត្តទេគេគ្រាន់តែយល់ថារូបអ្នកត្រូវជាអ្នកដកខ្លួនព្រោះអ្នកមិនចង់ឲ្យតនកខកបំណងអ្នកចង់សងនៅអ្វីដែលខ្លួនធ្វើជាពិសេសរឿងស្នេហាតលតែមានចិត្តទាំងសងខាងមិនមែនមានតែម្ខាងដូចអ្នកទេកន្លងមកនីតាស្និទ្ធស្នាលជាមួយអ្នកក្នុងនាមមិត្តភាពគ្មានអ្វីលើសពីនេះឡើយវេហាក្រឡេកមើលមិនឃើញរាំងសីអ្នកក៏ធ្វើជាចង់ចូលបន្ទប់ទឹកការប៉ិនគេចង់ទៅរករាំងសីសោះដោយសារតែអ្នកមានអារម្មណ៍ថាអ្នកធ្លាប់ស្គាល់រាំងសីយ៉ាងច្បាស់គ្រាន់តែមិនទាន់ច្បាស់ក្នុងចិត្តប៉ុន្តែយប់មុនអ្នកយល់សពចម្លែករហូតឃើញតែរឿងរ៉ាវអតីតជាតិប៉ុន្តែវាហាយល់ថាមកពីអ្នកគិតប្រទេសផ្ដាស់ដល់ខ្លួនឯងទើបចេះតែយល់សពបែបនេះពេលខ្លះអ្នកព្យាយាមមិនគិតពីរាំងសីព្រោះតែមិនចង់ធ្វើខុសជាមួយនេត្រាតែធ្វើមិនបានកាន់តែបំភ្លេចរូបរាំងសីកាន់តែស្ថិតនៅក្បែរមុខអ្នកបង្កាយទំរំដឹងថាមានរាំងសីក្នុងចិត្តគឺអ្នកបានចូលមកដល់ចំណុចមួយដែលមិនអាចដកចេញវិញបានដោយងាយឡើយអ្នកកំឡោះលបចុះមកខាងក្រោមផ្ទះតាមច្រកចំហៀងឃើញរាំងសីកំពុងឈរអបដៃទឹកមុខស្រពោនពេលនាងស្លៀកសម្លៀកបំពាក់បែបបុរាណហើយបួងសក់ឡើងលើបញ្ចេញកញ្ចឹងកសក្បោះរឹតតែបន្ថែមសម្រស់នួនល្អងឲ្យស្រស់ត្រកាលមាននិបសង្ហាដើរមកឈរក្រោយក្នុងរាសីពិចារថាខ្ញុំមានរឿងចង់សួរនាងយូហើយតែគ្មានឱកាសសោះធីតាសោភាភ្ញាក់ព្រឹកងាកមកមើលវេហាយ៉ាងរហ័សដែលទឹកមុខងឿងឆ្ងល់រឿងអ្វីទៅការប៉ិនខ្ញុំក៏មានរឿងចង់និយាយជាមួយបងវេហាយូរមកហើយដូចគ្នាតែគ្មានឱកាសវេហាញាក់ស្មាបន្តិចងើយមុខមើលទៅដួងតារាវេចាតបអញ្ចឹងរាំងសែននិយាយមុនចុះបងចាំស្ដាប់ឈោមល្អមើលមុខគេមួយសន្ទុះទៅបន្ធូរនឹងហាមធំក្នុងចិត្តខ្វល់ខ្វាយតើគួរឲ្យគេរស់នៅក្នុងបច្ចុប្បន្នកាលនេះដែលគ្មានភាពមងសៅឬក៏រំលឹករឿងអតីតជាតិដែលមានតែភាពជូរចត់ឲ្យគេស្ដាប់ស្រស់ស្រីសម្រេចចិត្តថាមិននិយាយរឿងនោះទៀតទេឈោមល្អវិចារតិចតិចប៉ុន្តែពេលនេះខ្ញុំគ្មានអ្វីនិយាយឲ្យបងស្ដាប់ទេបងនិយាយរឿងបងចុះវេហាអន់មុខសម្លឹងរាំងសៃភាំងបន្តិចរហូតអ្នកមិនដឹងថាពេលនេះអ្នកកំពុងតែអន់មុខស្ទើរតែគៀកផ្ពាល់នាងក្រមុំទៅហើយតើតើខ្យល់ចំណោផាត់ក្លិនក្រអូបប្រហាររបស់មានអវីមកប៉ះច្រមុះអ្នកធ្វើឲ្យវេហាភ្ញាក់ស្ទុះខិតឆ្ងាយពីរាំងសីអ្នកគិតថាគេមិនគួរធ្វើបែបនេះដាក់នារីណាឡើយដោយសារអ្នកសម្រេចចិត្តថារៀបការនឹងនេត្រាទៅហើយអ្នកកំឡោះងាកមុខចេញវាចាឲ្យបងសំទោសបងគ្មានចេតនាទេស្រស់ស្រីញញឹមស្ងួតតបមិនអីទេខ្ញុំស្គាល់ចិត្តបងច្បាស់ណាស់បងមិនមែនជាប្រុសដែលឆ្លៀតឱកាសឡើយមិនថាតែជាតិនេះទេយុវតីបញ្ឈប់ប្រយោគយ៉ាងលឿនពាក្យសម្ដីរបស់នាងធ្វើឲ្យវាហាចាប់អារម្មណ៍ខ្លាំងណាស់នាងធ្វើដូចជាស្គាល់ចិត្តរបស់គេច្បាស់ជាងខ្លួនគេទៅទៀតសម័យតែនេត្រាជាសង្សាររាប់ឆ្នាំនៅមិនទាន់ដឹងចិត្តរបស់អ្នកផងការដែលរាំងសៃទុកចិត្តលើអ្នកថែមទាំងជាទំនុកចិត្តដែលជឿជាក់បំផុតទៀតផង
កែវផ្នែកដែលសម្លឹងមកអ្នកគ្រប់ពេលគឺជាក្រសែផ្នែកពោពេញដោយក្តីស្រឡាញ់យ៉ាងជ្រាលជ្រៅចំណុចនេះហើយដែលធ្វើឲ្យវាហើយឆ្ងល់នាងនឹងគេមិនធ្លាប់ជួបឬស្និទ្ធស្នាលបង្កើតក្តីស្រឡាញ់ចំពោះគ្នាពីមុនមកទេហេតុអ្វីក៏រាងសីស្រឡាញ់អ្នកបែបនេះនាងមិននិយាយទៅកាយវិការនិងទង្វើរបស់នាងបានបង្ហាញកំឡោះសង្ហាវិចារសួរទាំងមិនអស់ចិត្តបងចង់សួររាងសីរឿងមួយមិនមែនបងលើកដំកើងខ្លួនឯងទេតែបងមើលដឹងថារាងសីមានចិត្តចំពោះបងហើយក៏ជារឿងមួយដែលឆ្ងល់រហូតមកតាំងពីថ្ងៃដំបូងនៃរាងសីជួបបងរាងសីប្រើក្រសែភ្នែកដែលមានទឹកក្តីនឹករលឹកដំបូងបងគិតថារាងសីជាស្រីចិត្តងាយចូលចិត្តលួចស្រឡាញ់ប្រុសប្រុសតែមិនមែនបែបនេះទេបងមិនដែលឃើញរាងសីសម្លឹងប្រុសណាក្រៅពីបងឡើយបងតាំងសង្កេតរហូតគ្រប់ពេលដែលរាងសីធ្វើអ្វីបងដឹងគ្រប់យ៉ាងព្រោះតែបងចង់ដឹងថារាងសីជាមនុស្សបែបណាអ្វីដែលបងទទួលបានវាខុសពីការគិតរបស់បងថ្ងៃដែលរាងសីព្រមធ្វើបាច់ផ្កាយបងទាំងនៅក្នុងចិត្តរាងសីក៏ដឹងថានេត្រាចង់ធ្វើបាបតែរាងសីនៅតែធ្វើពេលនោះដឹងថាចិត្តបងគិតយ៉ាងណាបងយល់ថាបងមិនគួរមានតម្លៃទទួលយកបេះដូងដ៏ស្មោះត្រង់របស់អូនទេរាងសីបែរមុខចេញទឹកភ្នែករបស់ស្រីហូរស្រក់ដោយអូលណានគេដឹងគ្រប់រឿងក្នុងចិត្តនាងដឹងថានាងស្រឡាញ់គេនឹកគេតែជាអារម្មណ៍ដែលដឹងដោយប្រយោលមិនមែនដឹងដោយសារចាំជាតិទេត្រឹមតែប៉ុណ្ណឹងនាងក៏សប្បាយចិត្តណាស់ទៅហើយតែគេមិនដឹងថាគេមានតម្លៃណាស់សម្រាប់ជីវិតនាងគេជាអ្នកដែលមានសិទ្ធិរក្សាបេះដូងរបស់នាងសមហើយដែលនាងទទួលក្តីទុកបែបនេះគឺដោយសារនាងជាអ្នកធ្វើឲ្យគេស្លាប់វេហារត់មកឈរទល់មុខរាងសីគេហាក់ខ្លាចផ្សានណាស់ពេលឃើញទឹកភ្នែករបស់រាងសីហូរស្រក់យ៉ាងនេះអ្នកកំឡោះយកដៃផ្តិតទឹកភ្នែកឲ្យឈមល្អថ្នមថ្នមវាចាយទាំងក្តុកក្តួលព្រោះមិនស្មានថាគេបានធ្វើឲ្យស្រីដ៏ល្អម្នាក់ស្រក់ទឹកភ្នែកដោយសារគេឡើយមានលិបសង្ហាវិចាររាងសីកំយំអីបងខ្ញុំអំណងនិយាយមើលងាយអូនទេនាងក្រមុំញញឹមទាំងទឹកភ្នែកតោ